រឿងអប់រំខ្លីជាងឡាននិងបុរសចំណាស់តារាគឺជាជាងធ្វើម៉ាស៊ីនម្នាក់តែមិនមានការងារធ្វើអស់មួយរយៈមកហើយគាត់ជានិច្ចកាលមិនភ័យខ្លាចនឹងការដាក់ពាក្យធ្វើការថ្មីនោះទេយ៉ាងណាមិញការចង់បានការងារធ្វើរបស់គាត់បានធ្វើឲ្យគាត់ភ័យខ្លាចនៅពេលដល់ថ្ងៃសម្ភាសថ្ងៃមួយនោះគ្រូសាគាត់បានលើកទឹកចិត្តឲ្យទីបំផុតគាត់បានដាក់ពាក្យធ្វើការនៅពេលដែលគាត់ត្រូវបានហៅឲ្យទៅសម្ភាសគាត់ស្លៀកពាក់យ៉ាងហំហានជាមួយនឹងសម្លៀកបំពាក់ថ្មីគាត់ចង់ទៅដល់កន្លែងសម្ភាសឲ្យទាន់ពេលដូច្នេះគាត់បានចាក់ចេញពីផ្ទះតាំងពីម៉ោង8ព្រឹកដើម្បីសម្ភាសការងារនៅម៉ោង10ខណៈដែលគាត់រង់ចាំឡានក្រុងគាត់បានឃើញបុរសចំណាស់ម្នាក់ទាត់កង់រថយន្តរបស់ខ្លួនទំលាប់របស់តារាគឺមិនចូលចិត្តឃើញគេមានបញ្ហាហើយឈរមើលនោះទេដូច្នេះគាត់ក៏ចូលជួយបុរសចំណាស់នោះបុរសចំណាស់នោះបានអំណរគុណគាត់ជាខ្លាំងនិងសួរថាហេតុម្ដេចក៏គាត់ស្លៀកពាក់ឲ្យស្អាតម្ល៉េះតារានិយាយថាគាត់កំពុងរង់ចាំឡានក្រុងដើម្បីទៅសម្ភាសដោយឃើញថាតារាកំពុងធ្វើរថយន្តគាត់បុរសចំណាស់ជឿថាគាត់នឹងមិនអាចទៅសម្ភាសការងារទាន់ពេលនោះទេនៅពេលតារាជួចចូលរួចបុរសនោះបានសួរគាត់ថាអស់ប៉ុន្មានយ៉ាងណាមិញតារាបដិសេធមិនយល់ទេដោយសារគាត់ចង់ជួយនរណាម្នាក់ដែលត្រូវការគេជួយប៉ុណ្ណោះបុរសចំណាស់ទទួចថាជិះរថយន្តរបស់គាត់ដើម្បីទៅសម្ភាសការងារឲ្យទាន់ពេលព្រោះវាគឺជាអ្វីដែលបុរសចំណាស់នោះអាចសងគុណដល់គាត់វិញបានហើយតារាមិនបដិសេធឡើយនិងយកព្រមតាមសំណើរបស់គាត់ទីបំផុតតារាបានទៅដល់ក្រុមហ៊ុនសម្ភាសហើយសុទ្ធតែមនុស្សកំពុងរង់ចាំគាត់បានឃើញអ្នកសម្ភាសការងារស្លៀកពាក់ត្រឹមត្រូវនិងស្អាតបាតចំណែកឯគាត់វិញប្រឡាក់ប្រេងម៉ាស៊ីនបន្ទាប់ពីធ្វើរថយន្តឲ្យបុរសនោះរួចបុរសគ្រប់គ្នាត្រូវបានគេហៅចូលទៅសម្ភាសហើយចេញមកវិញមុខមលិចរាយទីបំផុតក៏ដល់វេនរបស់តារាម្ដងនៅពេលតារាចូលទៅដល់ក្នុងបន្ទប់សម្ភាសស្រាប់តែឃើញបុរសចំណាស់ដែលគាត់បានជួយបុរសចំណាស់នោះគឺជាអ្នកគ្រប់គ្រងទូទៅក្នុងក្រុមហ៊ុននោះបុរសចំណាស់នោះបាននិយាយថាខ្ញុំសូមអរគុណដែលលោករងចាំយូរប៉ុន្តែខ្ញុំប្រកាសណាស់ថាខ្ញុំបានសម្រេចចិត្តត្រឹមត្រូវដែលនឹងយករូបលោកចូលមកក្នុងក្រុមហ៊ុនរបស់ខ្ញុំខ្ញុំគ្រាន់តែដឹងថាលោកគឺជាបុគ្គលិកដែលគួរទុកចិត្តបំផុតសូមអបអរគំនិតគួរពិចារណាអំពើល្អតែនាំអ្នកឲ្យបានជួបរឿងល្អល្អហើយពេលខ្លះត្រឡប់មកអ្នកវិញតាមវិធីដែលអ្នកនឹកស្មានមិនដល់រួមគ្នាធ្វើអំពើល្អអំពើល្អមិនសាបសូន្យ